សួរពុកម៉ែបងប្អូនអរគ្នាថ្ងៃនេះខ្ញុំបាទហេនពលីជាអ្នកសារព័ត៌មាននៅក្នុងអង្គភាពគេហទំព័រកោះញែកប៉ុស្តិ៍បាននាំយកអំណោយសប្បុរសធម៌ដែលគាត់ជួយតាមរយៈបងស្រីវឿនប៊ុនរិនជាអ្នកសារព័ត៌មាននៅភូមិធិបតីស្រុកកោះកឡខេត្តបាត់ដំបងហើយអំណោយនេះគឺអំណោយរបស់លោកពូកៅសើតហើយបើសិនជាខ្ញុំអានឈ្មោះខុសអីតិចតួចសូមអធិស្ឋានផងហើយនឹងភរិយាដែលគាត់រស់នៅក្នុងភូមិ គោកពោនឃុំទុបដីស្រុកកោះកឡចំនួន100,000រៀលផ្ញើឥឡូវបងស្រីផ្ញើមកដល់ខ្ញុំហើយជំរាបសួរអូន បាទជំរាបមកសួរ ហើយអូនសប្បាយចិត្តអត់ សប្បាយចិត្តបង សប្បាយចិត្តណោះហើយនេះជាលុយរបស់អ៊ំកែសើតនិងអ៊ំស្រីនៅនិងភរិយារបស់គាត់ដែលផ្ញើមកតាមរយៈបងស្រីវឿនប៊ុនរីនហើយបងស្រីវឿនប៊ុនរីនគឺផ្ញើមកបងតអញ្ចឹងណាដោយសារគាត់ជួយផ្សព្វផ្សាយហើយអូនអូនមានអ្វីដើម្បីជូនពរពួកគាត់ដែលว่าគាត់ឧបត្ថម្ភអូនចំនួន100,000រៀល បាទសូមអរគុណដល់លោកពូកែវសើតនិងភរិយាដែលមានលុយជាឧបត្ថម្ភចំនួន100000មកខ្ញុំបាទឥឡូវលុយហ្នឹងមកដល់ខ្ញុំបាទផ្ទាល់ហើយសូមអរគុណនិងឲ្យសុខសប្បាយនិងក្រុមគ្រួសារ បាទជំរាបសួរសាជាថ្មីពុកម៉ែបងប្អូនអរគ្នាហើយថ្ងៃនេះខ្ញុំបានយកលុយម្ចាស់ឧបត្ថម្ភលោកពូកែសើតនិងភរិយាដែលរស់នៅក្នុងភូមិគោកពូនឃុំទុបដីស្រុកកោះកឡខេត្តបាត់ដំបងនោះហើយដូចខ្ញុំថាអញ្ចឹងគាត់ផ្ញើតាមរយៈបងស្រីវឿនប៊ុនរិនជាអ្នកសារព័ត៌មាននៅទីនោះហើយបងស្រីក៏ផ្ញើមកខ្ញុំតសូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិឲ្យជួយតាមថែរក្សាលោកពូកែសើតនិងភរិយាឲ្យជួបតែសេចក្តីសុខគ្រប់ក្រុមគ្រួសារបាទសូមអរគុណ។